បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ Channel Cam Library បាទថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់ Adobe Photoshop ហើយវីដេអូដែលខ្ញុំបានផលិតហ្នឹងគឺខ្ញុំផលិតជាភាគអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលតាមដានទស្សនាបានហេតុផលដែលខ្ញុំលើកជាភាគអញ្ចឹងដើម្បីឲ្យបងប្អូនទាំងអស់គ្នាមានភាពងាយស្រួលក្នុងការចាប់យកនៅអ្វីដែលខ្ញុំបាននិយាយបើសិនជាខ្ញុំដាក់វីដេអូនឹងវែងពេកអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាបបាឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅ download កម្មវិធី Adobe Photoshop cs3 បាននៅខាងក្រោម link នៃវីដេអូផងខ្ញុំហើយទាក់ទងនឹង Adobe Photoshop នេះគឺបងប្អូនទាំងអស់គ្នាមិនបាច់ចាំតឡើងវាទេបងប្អូនគ្រាន់តែយកទៅដល់បើកប្រើប្រាស់តែម្ដងហើយមួយទៀតគឺតាមខ្ញុំដាក់ link ទាក់ទងនឹងវីដេអូដែលខ្ញុំបានផលិតអំពីនៃការប្រើប្រាស់ Adobe Photoshop ដោយសារតែខ្ញុំបានលើកវាយកមកនិយាយម្ដងហើយអញ្ចឹងខ្ញុំនឹងដាក់ link នៅខាងក្រោមបងប្អូនចុចទៅមើលវីដេអូនឹងសិនទៅបើសិនជាបងប្អូនមួយចំនួនអត់ទាន់មានកម្មវិធី Adobe Photoshop បាទអូខេអរគុណច្រើនអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងបងប្អូនគ្រាន់តែបើកកម្មវិធី Adobe Photoshop មកអញ្ចឹងនៅក្នុងកម្មវិធី Adobe Photoshop បាទ cs3 គឺមានរូបរាងបែបហ្នឹងហើយមួយវិញទៀតគឺបើសិនជាបងប្អូនកលេចមើលខាងលើនេះគឺវាមាន menu bar ផងវាអញ្ចឹងនៅក្នុង menu bar ហ្នឹងវាមានការកំណត់ជាច្រើនតែការកំណត់មួយនេះខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទនៅវគ្គបន្តទៀតបាទអញ្ចឹងទី1ណាទី1ខ្ញុំអត់តាន់ចូលទៅដល់នៃការបង្កើតกระดาษទេតែខ្ញុំសូមបើកមុខកញ្ចក់តិចអញ្ចឹងបងប្អូនទាំងអស់គ្នាក៏លេចមើលខាងលើនេះមកបងប្អូននឹងឃើញគេដាក់ថា Adobe Photoshop cs3 កន្លែងហ្នឹងគេឲ្យឈ្មោះថា Title Bar អញ្ចឹងកន្លែង Title Bar ហ្នឹងសម្រាប់បង្ហាញជាឈ្មោះចំណងជើងនៃកម្មវិធីមួយតាមពិតទៅកម្មវិធីណាក៏វាមានដែរចំណងជើងខាងលើហ្នឹងបាទកន្លែងនេះយើងឲ្យឈ្មោះថា Toolbox ហ្នឹងគឺនៅក្នុងហ្នឹងគឺវាមានឧបករណ៍ជាច្រើនដើម្បីឲ្យបងប្អូនទាំងអស់គ្នាយកមកប្រើប្រាស់បាទនៅកន្លែងនេះយើងឲ្យឈ្មោះថាផ្ទាំងផលិតអញ្ចឹងនៅក្នុងផ្ទាំងផលិតហ្នឹងគឺមានដូចជា layer មានជាពណ៌មានជា navigator vàមានច្រើនទៀតហើយអ្វីដែលបងប្អូនកំពុងតែឃើញកន្លែងនេះគ្មានអីហ្នឹងគេឲ្យឈ្មោះថា workspace អញ្ចឹងនៅកន្លែង workspace ហ្នឹងគឺវាអត់តាន់មានអីទេតែដើម្បីធ្វើការនៅលើនឹងបានតតែបងប្អូនទាំងអស់គ្នាបង្កើតជាกระดาษសិនបាទតោះអញ្ចឹងដើម្បីបង្កើតជាกระดาษសូមបងប្អូនទាំងអស់គ្នាយកពាក្យថា file បាទហើយយកពាក្យថា new ហើយបងប្អូនទាំងអស់គ្នាចង់ប្រើប្រាស់ជា shortcut ក៏បានដែរដោយបងប្អូនទាំងអស់គ្នាគ្រាន់តែប្រើ Ctrl N បាទអញ្ចឹងបងប្អូនយកពាក្យថា file ហើយយកពាក្យ new បាទនេះគឺជាផ្ទាំងមួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាធ្វើការបង្កើតនៅกระดาษថ្មីអញ្ចឹងកន្លែង name ហ្នឹងបងប្អូនទាំងអស់គ្នាត្រូវដាក់ឈ្មោះចំណាំដាក់ឈ្មោះអីក៏បានដែរបាទហើយកន្លែង preset ហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចជ្រើសរើសទំហំក្រដាសដែលមានស្រាប់ក៏បានឬបើសិនជាបងប្អូនមិនចង់ជ្រើសរើសយកក្រដាសដែលមានស្រាប់ទេបងប្អូនយកពាក្យថា custom ណាបាទឥឡូវខ្ញុំសូមជ្រើសរើសយកក្រដាសដែលមានស្រាប់យក web បាទហើយនៅក្នុងនេះគឺមាន size ផងវាណានៅក្នុង size ហ្នឹងវាឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសយកទំហំអញ្ចឹងនៅពេលដែលយើងយកกระดาษនេះនៅក្នុង preset ហ្នឹងគឺវាមានកระดาษឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសហើយនៅក្នុងกระดาษហ្នឹងគឺវាមានទំហំអញ្ចឹងថាតើទំហំហ្នឹងបងប្អូនចង់យកមួយណាហើយមួយវិញទៀតបើសិនជាបងប្អូនទាំងអស់គ្នាមិនចង់ប្រើប្រាស់ទំហំដែលមានស្រាប់បងប្អូនអាចវាយបានបាទ width កន្លែងហ្នឹងសម្រាប់ដាក់បាទទទឹងដល់ពេលកន្លែង height នេះសម្រាប់ដាក់កម្ពស់អញ្ចឹងទទឹងវាមានប្រមាណកម្ពស់វាមានប្រមាណបងប្អូនអាចវាយបញ្ចូលមកបន្ថែមមកហើយកន្លែងនេះ
បងប្អូនទាំងអស់គ្នាអាចជ្រើសរើសជាសង់ទីម៉ែត្រជាអ៊ីងឬក៏ជាមីលីម៉ែត្រជា pixel អីចឹងគឺវាមាននៅក្នុងហ្នឹងបាទកន្លែងនេះគឺបងប្អូនទាំងអស់គ្នាសូមដាក់ជា resolution ហ្នឹងខ្ញុំសូមបើកមុខកញ្ចក់តិច resolution ហ្នឹងបងប្អូនទាំងអស់គ្នានៅពេលដែលរូបភាពមួយចំនួនបងប្អូន zoom យើង zoom កាន់តែជិតវាកាន់តែបែកព្រិលអញ្ចឹងមានន័យថា resolution ផងវាទាបអញ្ចឹងគឺយើង zoom កាន់តែជិតកាន់តែបែកក៏ប៉ុន្តែបើសិនជា resolution វានឹងខ្ពស់អញ្ចឹងគឺវាអត់បែកទេបើទោះបីជាបងប្អូនទាំងអស់គ្នា zoom វាមកជិតក៏ដោយបាទឥឡូវគឺខ្ញុំមានតែប៉ុណ្្នឹងឯងសង្ខេបឲ្យបងប្អូនទាំងអស់គ្នាចាប់យល់បាទហើយបងប្អូនទាំងអស់គ្នាយកពាក្យអូខេមកបាទនៅពេលនោះបងប្អូនទាំងអស់គ្នានឹងឃើញกระดาษចេះមួយណាអញ្ចឹងបងប្អូនទាំងអស់គ្នាបានបង្កើតกระดาษបានហើយអញ្ចឹងជំហានបន្ទាប់បងប្អូនទាំងអស់គ្នាបាទចូលមើលក្នុងនេះអញ្ចឹងទី1យើងបានចប់ហើយសង្ខេបបាទទី2អំពីរបៀបនៃការបង្កើត layer បាទស្អីទៅ layer បាទចាំ plate បាទនេះណាបាទឥឡូវខ្ញុំសូមបង្ហាញបន្តិចបាទស្អីទៅ layer បាទ layer ហ្នឹងតាមពិតទៅបើសិនជាបងប្អូនអត់មាន layer ហ្នឹងទេបងប្អូននឹងពិបាកថងថារូបភាពបងប្អូននៅពេលដែលបងប្អូនដាក់នៅក្នុង layer តែមួយវានឹងជាប់គ្នាអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញបន្តិចឧទាហរណ៍ថាខ្ញុំមាន object មួយអញ្ចឹងខ្ញុំចាក់ពណ៌លើវាឃើញទេហើយមួយទៀតខ្ញុំគូមួយទៀតខ្ញុំចាក់ពណ៌មួយទៀតរូបភាពពីរនេះបើបងប្អូនមើលនឹងភ្នែកបងប្អូនឃើញថាវាដាច់ចេញពីគ្នាណាក៏ប៉ុន្តែរូបភាពនេះគឺនៅក្នុង layer តែមួយទេអញ្ចឹងមានន័យថារូបភាពនឹងជាប់គ្នាឧទាហរណ៍ថានៅពេលដែលបងប្អូនធ្វើការទាញមកឃើញទេឃើញជាប់គ្នាអញ្ចឹងដោយសារតែ layer ហ្នឹងវាមានតែមួយបើសិនជា layer មានច្រើនរូបភាពហ្នឹងគឺវាអត់ជាប់គ្នាទេដោយឡែកខ្ញុំសូមធ្វើការបង្ហាញតិចបាទចាក់ layer មកហើយបងប្អូនបង្កើត layer មួយទៀតបងប្អូនកលេចមកខាងក្រោមមកបងប្អូននឹងឃើញกระดาษមួយហើយចុចលើវាមកណាបាទនៅពេលនោះខ្ញុំនឹងចាក់ពណ៌មួយទៀតអញ្ចឹងរូបភាពពីរនេះបងប្អូនមើលទៅហាក់បីដូចជានៅក្នុង layer តែមួយតែយើងមិនមើលកន្លែងផ្ទាំងមួយហ្នឹងទេយើងមើលណែអញ្ចឹងកាលណានេះវាមាន layer 2ហើយនៅក្នុងกระดาษតែមួយនឹងវាមាន object 2អញ្ចឹងមានន័យថារូបភាពពីរហ្នឹងដោយឡែកពីគ្នាឃើញទេបាទបងប្អូនចាំមើលនេះណានៅពេលដែលខ្ញុំធ្វើការចុចលើមួយណាវានឹងរត់ទៅតាមអ្វីដែលយើងចុចឃើញអត់អញ្ចឹងបងប្អូនអាចផ្លាស់ប្ដូរទីតាំងបានក៏ប៉ុន្តែបើសិនជាបងប្អូនបង្កើត layer មួយហើយបងប្អូនទាំងអស់គ្នាដាក់ object ច្រើនឧទាហរណ៍ថាចេះចោះបាទអញ្ចឹង object ទាំងពីរហ្នឹងគឺវាជាប់គ្នាហើយដោយសារតែ layer តែមួយតើណាបាទបាទអញ្ចឹងតើតើនឹងការប្រើប្រាស់ layer មានតែប៉ុណ្្នឹងឯងបាទអំពីរបៀបទី3នោះគឺការស្គាល់ណាការស្គាល់ទៅលើ indicate layer visibility អញ្ចឹងកន្លែងហ្នឹងអត់មានយ៉ាត់ទេឧទាហរណ៍ថានៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបិទនេះអាភ្នែកហ្នឹងគេឲ្យឈ្មោះថាindicate layer visibility
បាទយើងហៅធម្មតា I បាទឃើញទេអញ្ចឹងនៅពេលដែលបងប្អូនលាក់វាបិទផ្នែកនឹងចោលគឺអា object នៅក្នុង layer ណាមួយហ្នឹងគឺវានឹងបាត់តែមិនមែនលុបទេតែនៅពេលដែលបងប្អូនចង់បង្ហាញមកវិញបងប្អូនគ្រាន់តែបើកផ្នែកហ្នឹងមកតើណាបាទហើយយើងសូមបញ្ជាក់បន្តិចបើសិនជាបងប្អូនចង់ថយត្រឡប់ចុះត្រឡប់ក្រោយបងប្អូនអាចប្រើប្រាស់ឧទាហរណ៍ថាខ្ញុំចង់ត្រឡប់មកក្រោយវិញបងប្អូនគ្រាន់តែប្រើប្រាស់ Control Alt Z Control Alt Z មានន័យថាត្រឡប់មកក្រោយវិញតែនៅពេលដែលបងប្អូនទាំងអស់គ្នាចង់ត្រឡប់ទៅមុខវិញបងប្អូនទាំងអស់គ្នាប្រើ Control cs3 ឃើញទៅមុខវិញហ៎បាទអញ្ចឹងតើតើនឹងការប្រើប្រាស់ shortcut យើងចាំវាបន្តិចទៅបានតើតើនឹង3ចំណុចដែលខ្ញុំបានបង្ហាញហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទហើយបងប្អូនទាំងអស់គ្នាបាទអាចរងចាំនៅភាពបន្តបានទៀតព្រោះវីដេអូផនខ្ញុំនេះខ្ញុំលើកជាចំណុចទូចសង្ខេបឲ្យបងប្អូនទាំងអស់គ្នាឆាប់យល់បាទឆាប់ចេះប្រើយើងមិនបាច់ចំណាយពេលយូរទេបងប្អូនគ្រាន់តែរៀន step ដែលខ្ញុំបានបង្ហាញហ្នឹងមកបាទបន្តមកទៀតចាំយើងរៀនបង្កើតជារូបភាពបាទកាត់រូបភាពទាំងអស់គ្នាបន្ទាប់ពីបងប្អូនយល់អាហ្នឹងហើយបាទអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដាននិងទស្សនាវីដេអូ Cam Library បាទសូមកុំភ្លេចនៅមានភាពបន្តទៀតបាទសូមអរគុណច្រើន